ឯកគ្រប់នឹងคลิปសួរបងប្អូនរបស់ខ្ញុំស្វាគមន៍មកកាន់ការជួបនៅស្មាតហ្វូនជំនាន់ថ្មីមួយម្តងទៀតហើយនៅថ្ងៃនេះដែលខ្ញុំលើកយកស្មាតហ្វូនរបស់ក្រុមហ៊ុន Nokia ដែលបានប្រកាសដាក់លក់នៅឆ្នាំ2022ជាងនេះដែរកាប់ទៅស្មាតហ្វូននេះគឺទើបតែប្រកាសដាក់លក់ជាផ្លូវការដែរហើយប្រតិកម្មជាតិរបស់យើងខ្ញុំគិតថាមិនទាន់មានដាក់លក់ជាមួយនឹងស្មាតហ្វូន Nokia X30 នេះនៅឡើយទេ ហើយចំពោះ smartphone តម្លៃລະប្រាក់ក្រមពី500ដុល្លារនេះខ្ញុំគិតថាវាក៏ជាកបុ smartphone មួយដែរហើយរបស់ក្រុមហ៊ុន Nokia ហើយថាវា design មកជាមួយនឹងកាមេរ៉ាក៏ដូចជាថ្មរបស់វាគឺខ្លាំងជាមួយផងដែរចំពោះ Nokia X30 smartphone ចេញនាឆ្នាំ2022យើងនេះគឺ design មកស្អាតខ្លាំងមែនទែនទាំងអេក្រង់របស់វាទាំងរូបរាងរបស់វាគឺស្អាតមានភាពទាក់ទាញហើយនឹងប្រណិតសោះស្អាតខ្លាំងមែនទែន ចឹងសម្រាប់ Nokia X30 អេក្រង់របស់វាគឺ6.43អ៊ីញរ <and> <economies> ាងធ yeah. ំបន្តិចដែរអេក្រង់របស់វាគឺបងប្អូនមើលទៅឃើញពេញពេញហ្គេមល្អស្អាតខ្លាំងមែនទែនបើនិយាយពីកាមេរ៉ាវិញគឺ Nokia គឺ design មកជាមួយនឹងកាមេរ៉ាផ្នែកខាងក្រោយរបស់វានៅផ្នែកខាងស្ដាំចឹងកាមេរ៉ាគោលរបស់វាគឺមានរហូតដល់ចំនួន50មេកាប៊ីសែលជាប្រភេទកាមេរ៉ាពីរគ្រាប់គឺថតច្បាស់ខ្លាំងមែនទែន Nokia គឺអាចបង្ហាញវីដេអូបាននៅលើអេក្រង់ X30 នេះគឺបានរហូតត្រឹមកម្រិត 4K @ 60 frame អញ្ចឹងគឺបងប្អូនអាចធ្វើការទស្សនាវីដេអូគឺត្រជាក់ផ្លៃខ្លាំងមែនទែនចំពោះ Nokia X30 smartphone នេះក៏មកជាមួយនឹងកាមេរ៉ាផ្នែកខាងមុខរបស់វាគឺមានចំនួនមីក្រូក្របដែរហើយកាមេរ៉ាក្រោយរបស់វាមានរហូតត្រឹម16 مي กา pixel អាចថតបានរហូតត្រឹម 1080p @ 30 frame ហើយចំពោះ Nokia នេះក៏មកជាមួយនឹង memory ធំដែរគឺរហូតដល់ 256GB បូករួមជាមួយនឹង RAM 8GB អញ្ចឹងគឺកប់ plough មែនមិនមែនកប់សេរីទេគឺកប់ plough អញ្ចឹងអាចឲ្យបងប្អូនធ្វើការលេងហ្គេមបានមិនងាយឆាប់ក្តៅម៉ាស៊ីនទេ Nokia 70 smartphone នេះក៏មកជាមួយនឹងថ្មដែលមានធំធំដែរគឺរហូតដល់ 4200mAh ដែលជាប្រភេទថ្មធំដែរបើប្រៀបធៀបជាមួយនឹង smartphone ដទៃទៀតគឺ Nokia គឺមានតែថា update ថ្មខ្លាំងមែនទែន ទាំងចាប់ពី3,000មីលី amp រហូតដល់4,000មីលី amp មកជាងអញ្ចឹងវាក៏ជា smartphone កំពុងមានដាក់លក់នៅឯទីផ្សារសកលសេញហើយប្រទេសកម្ពុជារបស់យើងមិនទាន់មានដាក់លក់អំពី smartphone នេះជិះផ្លូវកាលនៅឡើយទេតាមរយៈខ្ញុំដឹងអញ្ចឹងអរគុណអ្នកទាំងអស់គ្នាសម្រាប់ Nokia X30 ដែលបងប្អូនធ្វើការពេញចិត្តជាមួយក៏ដូចជា fan របស់ក្រុមហ៊ុន Nokia ខ្ញុំគិតថាមើលវីដេអូនេះហើយប្រហែលជាឆ្លឡាញជាមួយនៅ Nokia X30 នេះដែរ តែតម្លាយរបស់វារៀងខ្វុះបន្តិចដែរហើយយើងសង្ឃឹមថាមកដល់ប្រតិកម្មជាតិរបស់យើងតម្លាយរបស់វានឹងប្រែປួលក៏ដូចជាថោកជាងទីផ្សារសុខផ្សេងផងដែរជួបគ្នានឹងវីដេអូក្រោយទៀតនៅក្នុងឆាណែល Hai Si Op Sa